ស្រួលលើសណែមកមេមកមើលមហាមឿនប្រយ័ត្នពោបានធ្វើអុយយាយកុំឲ្យមហាមឿនទីម៉ៃវាខ្លាចទៅទៀតក្រវៀងគូច្រឡឹងមុខខ្លាចវាដែរអត់ខ្លាចឯងគូចុះអត់ហើយអើចុះអត់ហើយអូក្រវៀងច្រឡឹងទៅទៀតអាច្រឡឹងមុខតាមណែនេះវាណែនេះវាហើយអូវ៉ាត់ដល់ណាបាត់ពីណាពីណាណាមួយទេពីហាលោះទេយកខ្វាងគងដាក់លក់ដាក់លក់លក់ទៀតអាហ្នឹងណោះទៅមិនកើតđi vậy thì đưa chị vậy. Camera đã bắt mà hiện cho.